លោករងឈុនត្រូវបានចាប់ខ្លួននៅយប់ថ្ងៃទី31ខែកក្កដាឆ្នាំ2020នេះដោយលោករងការចោតប្រកັນថាបានបំភ្លឺខុសការពិតក្នុងរឿងព្រំដែនលោកជាតំណាងក្រុមប្រឹក្សាគ្លលមើលកម្ពុជាជាមាជិកសហជីពនិងជាទីប្រឹក្សានៃសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជាទូរទស្សន៍ជាតិកម្ពុជាបានផ្សាយព័ត៌មានពីការចាប់លោករងឈុនដោយភ្ជាប់ជាមួយនឹងរូបរបស់លោកដែលត្រូវបានសមាគមសន្តិគមចាប់ដាក់រົດយន្តរូបដែលតតកកផ្សាយនោះ ដែលឃើញលោករងឆុនអង្គុយពិតខ្នងទៅនឹងរົດយន្តសមតិកិច្ចដែលយកដៃទាំងពីររបស់លោកព័តទៅក្រៅមើលទៅទំនងជាត្រូវវីខ្នោះតែរូបនេះពុំបង្ហាញខ្នោះនោះទេតតកោស្រង់សម្តីលោកគួយកំឡុងព្រះរាជអាជ្ញារងនឹងជាណែនាំពាក្យនៃអាយកាអមសាលាដំបងរាជធានីភ្នំពេញថាលោករងឆុនប្រព្រឹត្តបទល្មើសញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា495នៃក្រមប្រតិទានកម្ពុជា លោកព្រះរាជអញ្ញារងអះអាងថាបົດលម្ើសរបស់លោករងឈុនគឺជាបົດលម្ើសចេះស្ដែងបើតាមលោកព្រះរាជអញ្ញារងដដ ael លោករងឈុនត្រូវបានបញ្ជូនទៅកាន់ស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញដើម្បីអនុវត្តនីតិវិធីបន្តសារព័ត៌មានថ្មីថ្មីមិនអាចសុំការបញ្ជាក់បន្ថែមពីលោកគូចកំឡុងបានឡើយដោយសារតែលោកមិនលើកទូរស័ព្ទ លោករងឆុនតែងធ្វើសកម្មភាពនានាតវ៉ានឹងរដ្ឋាភិបាលឲ្យមួយរយៈចុងក្រោយនេះគេឃើញលោកសកម្មខ្លាំងដោយជួយរួមទៀមទីឲ្យរដ្ឋាភិបាលការពារតំបន់កោះកុងក្រៅជួយរួមក្នុងសកម្មភាពការពារបរិស្ថាននិងចូលរួមស្នើឲ្យរដ្ឋាភិបាលផ្ដោតអត្ថប្រយោជន៍ផ្សេងផ្សេងជូនគណៈកម្មការកម្មការនីយជាដើមលោកក៏ជាមនុស្សម្នាក់ដែលតែងតែនិយាយនឹងជឿចាល់រឿងព្រំដែនផងដែរ លោកត្រូវបានចាប់ខ្លួនបន្ទាប់ពីលោកអះអាងថាតំបន់ខ្លះតាមមកដោយព្រំដែនក្នុងខេត្តត្បូងឃ្មុំត្រូវរងការបំភៀនពីអាញាធរវៀតណាមហើយប្រជាពលរដ្ឋខ្មែរមួយចំនួនរស់នៅក្នុងតំបន់នោះក៏មានបញ្ហាដីធ្លីដែរដោយសារតែការបំភៀនពីអាញាធរវៀតណាមឯអាញាធរកម្ពុជាមិនបានជួយមុននឹងចាប់ខ្លួនលោកត្រូវគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនកម្ពុជាព្រមៀនថាការធ្វើសកម្មភាពណាមួយក្នុងចេតនាបំភ្លឺការពិតអំពីរឿងព្រំដែន ហើយនយមឲ្យសាធារណជនផនច្រឡំគឺអាចប្រឈមមុខនឹងផ្លូវច្បាប់កាលពីថ្ងៃទី20ខែកក្កដាឆ្នាំ2020លោករងឈុនធ្វើជាតំណាងរបស់ក្រុមប្រឹក្សាគ្លុំមើលកម្ពុជាដឹកនាំក្រុមការងារចុះទៅពិនិត្យផ្ទាល់នៅតំបន់ដីមានទំនាស់របស់ប្រជាពលរដ្ឋនៅបានពិនិត្យមើលបង្គោលព្រំដែនលេខ114ដល់119ផងដែរស្ថិតនៅក្នុងភូមិសាសឃុំត្រពាំង plong ស្រុកពញាក្រែកខេត្តត្បូងឃ្មុំក្រុមប្រឹក្សាគ្លុំមើលកម្ពុជាមានសមាជិកភ្នាក់ងារច្រើននោះនៅឯការប្រទេស ហើយដែលគេដឹងថាមិនសូវពេញចិត្តនឹងរដ្ឋាភិបាលកម្ពុជាឡើយក្រោយមួយថ្ងៃគឺនៅថ្ងៃទី21ខែកក្កដាលោករងឈុនក៏ចាញ់សេចក្តីថ្លែងការណ៍ក្នុងនាមជាក្រុមប្រឹក្សាខ្លុំមើលកម្ពុជាស្ដីពីបេសកកម្មរបស់លោកដែលចង់ទៅជួបប្រជាពលរដ្ឋនិងដើរមើលតាមព្រំដែនលោកសរសេរក្នុងសេចក្តីថ្លែងការណ៍ថាក្នុងការជួបបំពេញបេសកកម្មនៅតាមបណ្ដោយព្រំដែនខេត្តត្បូងឃ្មុំក្រុមការងាររបស់លោកបានជួបសំណេះសំណាលជាមួយដំណាងប្រជាពលរដ្ឋរងគ្រោះជាង100គ្រួសារ បើតាមលោករងជុនតំណាងប្រជាពលរដ្ឋទាំងនោះបានប៉ះពាល់លោកនៅក្រុមការងារថាការបោះបង្គោលព្រំដែនពីលេខ114ដល់119មានភាពមិនប្រក្រតីច្រើនដែលធ្វើឲ្យពួកគេបាត់បង់ដីអាស្រ័យផលជាច្រើនហិតតាមទៅខាងវៀតណាមហើយពីបន្ទាត់ព្រំដែនចាស់ដល់បង្គោលលក្ខនិងបង្គោលរណបថ្មីគឺបានចូលមកប្រហែល500ម៉ែត្រ ក្នុងទឹកដីកម្ពុជាលោកទទួលព័ត៌មានពីសំណាក់ប្រជាពលរដ្ឋធាខ្សែបន្ទាត់ព្រំដែនចេះតែរំកិលបន្តិចម្ដងបន្តិចម្ដងចូលមកទឹកដីកម្ពុជាដែលបច្ចុប្បន្នរំកិលចូលមកបានប្រហែល3គីឡូម៉ែត្រហើយលោករងឈុនបានឲ្យដឹងតាមរយៈការរៀបរាប់របស់ដំណាងប្រជាពលរដ្ឋធាពេលគាត់ទៅបង្កងបង្ការផលលើដីរបស់ពួកគាត់ដែលមានទំហំប្រមាណ60ហិកតាពួកគាត់ក៏ត្រូវអាញាធរស្រុកព្រញក្រែករៀរៀងនិងបណ្ដាញជិញលោកបន្តថាលើពីនេះអាញាធរវៀតណាម ថែមទាំងបានចូលរួមបណ្ដិញនឹងរុញច្រានពលរដ្ឋខ្មែរទាំងនោះចេញពីដីទលីដែររហូតដល់អាញាធិបតេយ្យវៀតណាមបានចូលមកដីខ្មែរប្រមាណ200ម៉ែត្រដោយអាញាធិបតេយ្យកម្ពុជាមិនបានទប់ស្កាត់ នៅថ្ងៃទី31ខែកក្កដានេះគណៈកម្មាធិការជំរោះកិច្ចការព្រំដែនកម្ពុជាដែលមានលោកវ៉ាកំហុងជាប្រធានបានចេញសេចក្តីថ្លែងការណ៍មួយវិញដោយចារណចូលទាំងអស់ចំពោះអ្វីដែលលោករងឈុនបានលើកឡើងខាងលើគណៈកម្មាធិការជំរោះកិច្ចការព្រំដែនប្រកាសប្រាប់ប្រជាជនកម្ពុជាជាថ្មីថាការធ្វើខណ្ឌសីមានិងការបោះបង្គោលព្រំដែនគោកជាមួយវៀតណាមពុំបានធ្វើឱ្យកម្ពុជាបាត់បង់ទឹកដីណុទេ គណៈកម្មាធិការជំរោះកិច្ចការព្រំដែនចាត់ទុកសេចក្តីថ្លែងការណ៍របស់ក្រមព្រឹក្សាខ្លមឺកម្ពុជាដែលចេញដោយលោករងឈុនថាគ្មានមូលដ្ឋានអំពីការងារព្រំដែនហើយមានចេតនាប្រឌិតរឿងនិងផ្សព្វផ្សាយព័ត៌មានខ្លាញ់ៗដើម្បីបំភាន់សាធារណមតិជាតិអន្តរជាតិតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនគណៈកម្មាធិការជំរោះកិច្ចការព្រំដែនអំពាវនាវឱ្យសាធារណជនកម្ចៀសសេចក្តីថ្លែងការណ៍របស់លោករងឈុន គណៈកម្មាធិការជំរោះកិច្ចការព្រំដែនមើលឃើញថាលោករងឆុនក្នុងក្រមមនុស្សមួយចំនួនទៀតតែងបង្កើតព័ត៌មានខ្លាំងៗដើម្បីវាប្រហារដល់កិច្ចការព្រំដែនរបស់រដ្ឋាភិបាលកម្ពុជាហើយសកម្មភាពទាំងអស់នេះអាចប្រឈមមុខនឹងច្បាប់យ៉ាងណាក៏ដោយលោករងឆុនតាមរយៈសេចក្តីថ្លែងការណ៍បានបង្ហាញការយល់របស់លោកថាប្រជាពលរដ្ឋទាំងនោះក្នុងខេត្តត្បូងឃ្មុំបានបាត់បង់ដីធ្លីជាច្រើនទៅវៀតណាមបន្ទော်ពីបោះបង្គោលព្រំដែនរួចដូច្នេះនៅសាលដីទឹកទួចរដ្ឋាភិបាលគួរតែផ្តល់ឱ្យពួកគាត់ លោកនិយាយនៅក្នុងសេចក្តីថ្លែងការណ៍ទៀតថាចំពោះទង្វើរបស់អាញាធរវៀតណាមដែលរញច្រានពលរដ្ឋខ្មែររហូតអាញាធរវៀតណាមចូលដល់ទឹកដីខ្មែរប្រមាណ200ម៉ែត្រគឺជាការរំលោភបំពេញអធិបតេយ្យភាពរបស់កម្ពុជាលោកស្នារដ្ឋាភិបាលកម្ពុជាពង្រឹងកងកម្លាំងការពារព្រំដែនដើម្បីកម្ចាត់កម្លាំងអាញាធរប្រទេសជិតខាងចូលមកក្នុងដែនអធិបតេយ្យកម្ពុជា បានតាមពីនេះលោកស្នាឲ្យរដ្ឋាភិបាលផ្ដាល់ដីទំហំ60ហិកតាដែលកំពុងស្ថិតក្នុងចម្លោះជូនតើប្រជាពលរដ្ឋវិញក្រៅពីរឿងប្រជាពលរដ្ឋនិងរឿងព្រំដែននៅខេត្តត្បូងឃ្មុំការបោះតង់របស់យោធាវៀតណាមតាមបណ្ដោយព្រំដែនក៏ជាបញ្ហាមួយដែលប្រជាពលរដ្ឋកម្ពុជាកំពុងជួយជិតគ្នាដែរហើយនៅមានចំណងថាហេតុអ្វីវៀតណាមមិនតន់រុះរើតង់ទាំងនោះវិញតំបន់ដែលយោធាវៀតណាមបោះតង់គឺជាតំបន់មិនតន់អឯកភាពឬតំបន់ស រដ្ឋាភិបាលកម្ពុជាទៅទូជម្ដងជាពីរដងឲ្យវៀតណាមរុះរើតង់ទាំងនោះចេញវិញតែវៀតណាមឆ្លើយថាចាំជំងឺកូវីដ19ត្រូវបានកំពចាត់ទាំងស្រុងសិនទើបរុះរើ